ទស្សនីយកម្មចុងចិតិគ្រប់បន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយស្ថាបនិកនឹងជានយោបាយប្រតបត្តិក្រុមហ៊ុន Facebook គឺលោក Mark Zuckerberg និងភរិយាបានប្រកាសថានឹងបរិច្ចាគនៅទឹកប្រាក់ចំនួន100,000ដុល្លារអាមេរិកសម្រាប់គ្រប់គ្រងការបោះឆ្នោតនៅសហរដ្ឋអាមេរិកដែលនឹងធ្វើឡើងនាខែវិច្ឆិកាខាងមុខនេះដោយនៅក្នុងនោះលោក Mark Zuckerberg សង្កត់ថាថាវិការនេះនឹងជួយឲ្យពលរដ្ឋអាមេរិកបានបោះឆ្នោតដោយសេរីភាព ស្ថាបនិកនឹងជានាយកប្រតិបត្តិក្រុមហ៊ុន Facebook គឺលោក Mark Zuckerberg និងភរិយាគឺលោកស្រី Priscilla Chan បានប្រកាសថាបានបរិច្ចាគនូវទឹកប្រាក់ចំនួន100,000ដុល្លារអាមេរិកសម្រាប់គាំទ្រដល់ការបោះឆ្នោតនៅสหรัฐអាមេរិកនាខែវិច្ឆិកាខាងមុខនេះនេះបតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី14ខែតុលាឆ្នាំ2020យ៉ាងមានទទួលព័ត៌មានមកថាការរៀបចំបោះឆ្នោតនៅสหรัฐអាមេរិកត្រូវការធ្វើការកុះជិងការរំពឹងទុកដូច្នេះនៅ ថ្ងៃនេះយើងនឹងបរិច្ចាគទឹកប្រាក់100លានដុល្លារអាមេរិកសម្រាប់គាំទ្រការបោះឆ្នោតហើយយើងសង្ឃឹមថាថាវិការនេះនឹងជួយឲ្យពលរដ្ឋអាមេរិកបោះឆ្នោតបានដោយសេរីភាពនេះគឺជាសម្ដីរបស់លោក Max Zuckerberg បានថ្លែងនៅលើ Facebook Page ផ្ទាល់ខ្លួនក៏បញ្ជាក់ផងដែរថាមហាសិស្សវ័យខ្មៅរុកនេះក៏ធ្លាប់បានបរិច្ចាគនៅទឹកប្រាក់ចំនួន300លានដុល្លារអាមេរិកសម្រាប់ប្រយោជន៍ប្រជាជននឹងជងើអេរិករាដា COVID-19 ព្រមទាំងបានជួយនៅក្នុងវិស័យមនុស្សធម៌ជាច្រើនទៀត